អ្នកនាងជាទីមេត្រីសូមបន្តមកទទួលជ្រាបពព័ន្ធទៅនឹងការរីករាលដាល COVID-19 នៅក្នុងប្រទេសសិង្ហបុរីបើតាមរបាយការណ៍នៅថ្ងៃពុធសប្តាហ៍នេះសិង្ហបុរីបានបន្តរកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួន2426ករណីហើយនៅក្នុងនោះក៏មានករណីស្លាប់ថ្មីចំនួន2អ្នកផងដែរសង្ហបរិយបារីការពីករណីឆ្លងជំងឺ COVID-19 ថ្មីៗចំនួន2426អ្នកនិងមានករណីស្លាប់ថ្មីបន្ថែមចំនួន2អ្នកក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីខាងលើមានករណីនាំចូលចំនួន250ករណីក្រៅពីនោះជាករណីឆ្លងក្នុងសហគមន៍ទាំងអស់បូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅក្នុងប្រទេសសង្ហបរិយបានកើនឡើងដល់ 1,867,168 ករណីដែលក្នុងនោះស្លាប់1,604នាក់